ស្លាប់របស់យុវជនរូបនេះត្រូវបានផ្សព្វផ្សាយទូទាំងពិភពលោក
ស្លាប់ស្លារៀននេះគឺជានិមិត្តសញ្ញាមិត្តភាពរវាងកម្ពុជានិងជប៉ុនផ្នូរតំណាងរបស់លោកអាត់ស៊ូត្រូវបានធ្វើនៅខាងមុខស្លារៀននៅទូលមុខស្លារៀននោះមានផ្ទះស្នាក់សម្រាប់អ្នកស្ម័គ្រចិត្តទៅធ្វើការងារនៅទីនោះផងដែរចាណាមិញនៅឆ្នាំ2018ស្លារៀននេះបានចាប់ផ្ដើមវគ្គសិក្សាភាសាជប៉ុនស្លាប់បឋមសិក្សាអនុវិទ្យាល័យអាត់ស៊ូបានបង្រៀនកូនខ្មែរនៅតំបន់នោះរហូតមកដល់បច្ចុប្បន្ននេះ